千古风流人。លោកបងសឺមកកងចង់លោកចៅករណីលើកលែងបម្រើតបអន្តសាធ្វើអីហៃយ៉ារឿងអីមិនអន្តសានេះជាច្បាប់របស់ពុកក្មេងខ្ញុំកំណត់មកបើសិនជាលោកចៅច្បាប់ទាំងនេះខ្ញុំប្រកាសជាគ្មានអនាគតចំណែកលោកបងក៏ជាប់ពាក់ព័ន្ធដែរណាមិនចាំបាច់បារម្ភទេខ្ញុំមានវិធីរបស់ខ្ញុំហើយលោកបងសម័យកាលស៊ីនីឆ្នាំទី3យើងប្រឡងជាប់លោកម្ចាស់វ៉ាអានសឺជាអ្នកបណ្ដោះបណ្ដាលយើងក្រោយមកយើងកំពុងបន្សាក់មួយឋានៈទៀតបច្ចុប្បន្នកាន់កាប់សម្ដាក់ខៃហ្វុងឆៃឈៀរឿងនេះកន្លងផុតទៅហើយឱកាសរបស់យើងក៏មកដល់ដែរឱកាសលោកបងមកដល់ចាងជឺហៅព្រោះតែធ្វើឲ្យស៊ឺម៉ាកងខឹងក៏ត្រូវបញ្ជូនទៅធ្វើជាចៅស្រុកនៃស្រុកយូចៅចំណាយស៊ឺម៉ាកួងលុបចោលករណីលើកលែងបម្រើទ័ពទទួលការជំទាស់ពីមន្ត្រីស្រុកជាច្រើនមន្ត្រីសម្ដេចខៃហ្វុងឆៃជីសូមគោរពលោកបច្ចាអូបានហើយលោកឆាយលោកបច្ចុប្បន្នយើងព្រោះតែកិច្ចការចាំបាច់អីទៅលោកអបរាជមានការរវល់គ្នាពេលទៅទីសោះចំណែកខ្ញុំបាននេះព្រោះតែជួយដល់កិច្ចការរបស់លោកអបរាជយ៉ាងយូរដល់5ថ្ងៃសម្ដេចខៃហ្វុងនឹងអនុវត្តការលុបចោលច្បាប់បម្រើកងទ័ពកាលពីមុនរួចហើយនឹងខ្លាយទៅជាអ្នកនាំមុខនៅក្នុងមហាសង្ឃទាំងមូលខ្ញុំធ្វើនេះគឺដើម្បីសម្រេចផែនការរបស់លោកបច្ចុប្បន្នអូប្រសើរណាស់យើងសង្ឃឹមថាសម្ដេចខៃហ្វុងលុបចោលច្បាប់ករណីលើកលែងបម្រើតបឲ្យបានមុនគេមានប្រសិទ្ធភាពហើយព្រមទាំងអនុវត្តនូវច្បាប់ជ្រើសរើសតបស្រុកបានជោគជ័យលោកឆាយលោកមានស្នាដៃធំប៉ុន្តែពួកគេយល់ថា5ថ្ងៃគឺមិនគ្រប់គ្រាន់ទេ30ថ្ងៃចុះស្ទើរផងតើលោកធ្វើយ៉ាងណាអាចសម្រេចកិច្ចការបានក្នុងរយៈពេល5ថ្ងៃច្បាប់ថ្មីសម្រេចបានឬក៏មិនបានសំខាន់គឺលើមន្ត្រីសាលាស្រុកជាអ្នកអនុវត្តខ្ញុំយល់ថារៀបចំគម្រោងទាំងយប់ប្រកាសក្នុងពេលប្រជុំរួចហើយអនុវត្តតាមក្រោយរឿងផ្សេងផ្សេងថ្ងៃក្រោយចាំធ្វើការបកស្រាយម្ដងមួយម្ដងមួយនេះជាវិធីល្អលោកឆាយលោកពូកែក្នុងការសរសេរអក្សរសាស្ត្រការងារក៏អស្ចារ្យដែរល្អយើងរកចាប់ដំណឹងល្អពីលោកទៅចុះប្រំថ្ងៃក្រោយខ្ញុំប្រកាសជាមជួយដល់លោកអបរាជព្រមទាំងឲ្យអ្នកមកពិនិត្យកិច្ចការជាក់ស្ដែងទៀតផងទូចុះខ្ញុំសូមលាលោកអបរាជសិនហើយស៊ឺម៉ាកូច្បាប់លើកលែងបម្រើទ័ពមិនអាចលុបចោលបានទេវិវរវិវរហើយរាជការប្រកាសជាមិនបានសុខទេហេយលោកម្ចាស់លោកអបរាជខ្ញុំបរិការជូនលោកអបរាជហើយតំបន់កាន់កាប់នៃសម្ដេចខៃហ្វុងបានលុបចោលករណីលើកលែងបម្រើទ័ពទាំងស្រុងហើយកែទៅជាច្បាប់ជ្រើសរើសទ័ពស្រុកសូមលោកម្ចាស់ឲ្យគេទៅពិនិត្យចុះហេយ៉ាលោកឆៃលោកពិតជាពូកែដាស់
បើសិនជាស្រុកផ្សេងផ្សេងក៏ធ្វើដូចជាលោកអញ្ចឹងរឿងអីកិច្ចការយើងមិនបានសម្រេចបបបបមកពិសាបាយជាមួយគ្នាយើងចាំស្ដាប់លោកបញ្យលយើងពីការងាររបស់លោកអូយយកជិះចូលមកកុំចូលមកចូលកន្លែងហ្នឹងហើយកុំចូលមកកុំចូលមកយកចូលមកនេះស្គាមស្គាមកុំចូលមកចូលមកចូលមកយកស្គាមយកចូលចាប់ទៅស្គាមយកស្គាមបើសុំចិត្តទេបងប្អូនប្រជារាស្ត្រទាំងឡាយតើនាំគ្នាបើទីនេះធ្វើអីច្បាប់ជ្រើសរើសតបស្រុកប្រៀបដូចជាស៊ីសាច់មនុស្សកាលនោះបងប្រាក់លើកលែងការបម្រើតបឥឡូវនេះឲ្យយើងបម្រើតបស្រុកវិញអ្នកស្រែមិនចាំបាច់ធ្វើស្រែហើយមែនទេជ្រើសរើសតបស្រុកអ្នកដែលមានប្រាក់មានអំណាចមិនចាំបាច់បម្រើតបប្រជារាស្ត្រធ្វើស្រែចម្ការផងបម្រើតបផងមានកូនចៅមន្ត្រីរាជការមិនចាំបាច់បម្រើតបហើយក៏មិនចាំបាច់ផ្ដល់ប្រាក់ហេតុអីធ្វើបាបប្រជារាស្ត្រម្ល៉េះបងប្អូនទាំងអស់គ្នាក៏មានចិត្តស្អីខ្ញុំនឹងយកគំនិតរបស់អ្នកទាំងអស់គ្នាទៅរាយការណ៍ជូនរាជការសូមអ្នកទាំងអស់គ្នាកុំបារម្ភខ្ញុំមិនឲ្យប្រជារាស្ត្រដែលស្ថិតក្រោមការគ្រប់គ្រងរបស់ខ្ញុំពិបាកនោះទេស្ដាប់ខ្ញុំនិយាយនាំគ្នាត្រឡប់ទៅវិញចុះសូមទុកមុខទុកមាត់ឲ្យខ្ញុំម្ដងខ្ញុំធានាថាប្រកាសជាធ្វើឲ្យបានបានយើងជឿលោកម្ចាស់ឆាយម្ដងនេះចុះតែបើគ្មានចម្លើយយើងនឹងប្តឹងដល់រាជធានីទៅយើងអាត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 ាទៅលោកម្ចាស់រឿងនេះគិតយ៉ាងម៉េចមានអីពិបាកស្ទើរបច្ចុប្បន្នថាអ្នកណាជាអ្នកនាំមុខបង្ករឿងពីនៃ50ដំបងបញ្ជូនទៅព្រំដែនទៅវាចប់រឿងបាត់ទៅហើយបានលោកម្ចាស់សុបាក្រោយពីកែប្រែច្បាប់កងទ័ពដូចជាមានបញ្ហាច្រើនណាស់អ្នកខ្លះសុកចិត្តធ្វើបាបខ្លួនឯងសម្លាប់ខ្លួនដើម្បីប្រឆាំងបើនៅតែអញ្ចឹងតទៅទៀតប្រកាសជាវិវរហើយអឺតើលោកមានយោបល់យ៉ាងណាឲ្យមន្ត្រីតាមមូលដ្ឋានតាំងចិត្តឲ្យស្ងប់ឲ្យពួកគេផ្ដល់យោបល់ដើម្បីកែសម្រួលនិងអនុវត្តតាមក្រោយជាពិសេសយកយោបល់របស់មន្ត្រីមូលដ្ឋានដើម្បីកែតម្រូវច្បាប់ថ្មីរបស់យើងនេះជាគំនិតរបស់លោកនេះគឺជាយោបល់របស់ស៊ូស៊ឺចំណែកខ្ញុំក៏យល់អញ្ចឹងដែរបដិនេះមានគំនិតច្រើនតែមិនចេះប្រើអ្វីជាផ្លូវការរឿងអីថាមិនអាចប្រើជាផ្លូវការបាននោះលោកម្ចាស់គួរតែឲ្យស៊ូស៊ឺផ្ដល់យោបល់ឲ្យខ្លះខ្លះមើលទៅលោកម្ចាស់ក៏ស្ថិតនៅក្នុងសភាពគ្រោះថ្នាក់ដែរបើមិនជាលោកម្ចាស់មិនប្រយ័ត្នទេណារឿងអីពីព្រោះថាអ្នកប្រឆាំងភៀកច្រើនកំពុងតែរងចាំឱកាសថ្ងៃណាមួយពួកគេនឹងប្តឹងលោកម្ចាស់ថាលោកម្ចាស់ធ្វើឲ្យមហាក្សត្របច្ចុប្បន្នក្បត់នឹងអតីតព្រះមហាក្សត្រដល់ពេលនោះនឹងមានគ្រោះថ្នាក់ធំយឺតតស៊ូ13រាជវង្សមហាសុងស្លាប់ក៏មិនស្ដាយម្ល៉េះឲ្យរាជវង្សនេះមិនឲ្យយើងខកចិត្តទេវតាជាស័ក្តិសិទ្ធិមិនអាចពឹងទៅលើទេវតាបានទេម្យ៉ាងទៀតអ្នកដែលតស៊ូដើម្បីរាជវង្សមហាសុងមិនមានតែលោកម្ចាស់ម្នាក់ឯណោះព្រះអង្គថ្ងៃនេះនិយាយពីអត្ថបទអ្វីខ្លះទៅព្រះអង្គដូចជាគ្មានព្រះអារម្មណ៍ទេកំពី5គ្មានន័យសិភៅ4គឺសិភៅងាប់បានប្រយោជន៍ស្អីព្រះអង្គក្នុងឋានៈជាព្រះមហាក្សត្រគ្រប់គ្រងទឹកដីទាំងមូលបើសិនជាមិនខំរៀនសូត្រទេធ្វើយ៉ាងម៉េចអាចគ្រប់គ្រងទឹកដីទាំងមូលបានទៅប្រទេសជាតិទាំងមូលស្ថិតនៅលើយើងលោកម្ចាស់លោកម្ចាស់មានសភាពកោបបន្ទាន់សារបន្ទាន់ពីសមរភូមិនិយាយថាកងទ័ពស៊ីសេអុកឡុកតំបន់2កងទ័ពរបស់គេនៅគៀកស្រុកទាំង6នៅក្បែរនោះអូស្ថានភាពពេលនេះកំពុងតែតឹងតែងណាស់សូមលោកម្ចាស់រកវិធីទប់ទល់ជាបន្ទាន់ទៅស៊ីសេឲ្យតែយើងមានព្រះមហាក្សត្រក្រុងរាជថ្មីគេតែងតែរកឱកាសមកអុកឡុកគេមិនមែនចង់ដណ្ដើមទឹកដីគ្រាន់តែមកឆក់ប្លន់ប៉ុណ្ណោះទេតាមយើងយល់គ្រាន់តែការពារទឹកបាត់ហើយមិនកើតទេខ្ញុំគិតថាលើកនេះមិនដូចកាលពីមុនឡើយពួកគេមិនត្រឹមតែបឆក់ប្លន់ទេគឺចង់ឈ្លានពានតែម្ដងតបដែលខ្ញុំយល់ស៊ីសៀធ្វើនេះមិនមែនចង់ដណ្ដើមទឹកដីទីគេមកយ៉ាងសាហាវទ្រង់ទ្រាយធំយ៉ាងនេះគ្រាន់តែចង់ប្លន់ឲ្យបានច្រើនបន្តិចព្រះមហាក្សត្រថ្មីទើបតែឡើងគ្រងរាជមិនត្រូវឲ្យមានសឹកក្រៀមកើតឡើងម្ល៉េះហើយត្រូវតែគិតពីសភាពការមហាសង្ឃជាចំបងតាមខ្ញុំយល់បោះបង់ស្រុកទាំង6សិនដើម្បីឲ្យព្រំដែនបានសុខម្យ៉ាងទៀតដើម្បីបញ្ជាក់កម្លាំងពិតរបស់យើងក៏គួរតែប្រមានស៊ីសៀខ្លះខ្លះយើងផ្ដាច់ការទម្លាក់ទំនងលក់ដូរជាមួយនឹងស៊ីសៀភ្លាមបោះបង់ស្រុកទាំង6ដើម្បីសុខបើស៊ីសៀធ្វើយ៉ាងនេះតទៅទៀតតើពួកយើងគិតយ៉ាងម៉េចទៅបងប្រុស
ខ្ញុំយល់ថាលោកម្ចាស់ស៊ឺម៉ាធ្វើយ៉ាងនេះមិនត្រឹមត្រូវទេប៉ុន្តែលោកម្ចាស់ស៊ឺម៉ាយល់ថាពេលនេះព្រះមហាក្សត្រទើបតែឡើងគ្រងរាជថ្មីម្ល៉េះហើយគាត់គិតដល់ផលលំបាកផ្សេងៗក្នុងមហាសកក្នុងឋានៈជាឧបរាជតែងតែមានការប្រួយបារម្ភទាំងក្នុងទាំងក្រៅតែយើងក៏មិនធ្វើអាចារ្យប្រៀបគេដោយសារតែផលវិបាកចំពោះមុខដែរសុជាអាយមាននឹងទេកាត់សោកទាំង6ឲ្យតែគេប្រៀបដូចជាយកខ្លាមកចិញ្ចឹមនៅក្បែរខ្លួនឥឡូវគ្រាន់តែផ្ដាច់ការរស់ស៊ីជាមួយនឹងគេតែប៉ុណ្ណោះតើបានការអីទៅខ្ញុំក៏ស្របទៅតាមបបប្រុសដែរប៉ុន្តែស៊ឺម៉ាកងជាមនុស្សរឹងរូសគាត់ប្រើវិធីកាត់ដីដើម្បីចរចាហើយព្រមទាំងទូលទៅព្រះមហាក្សត្រយ៉ាងនេះទៀតផងវាបោះហើយបើសិនជាព្រះមហាក្សត្រយ៉ាងនេះយល់ព្រមអ្វីអ្វីនឹងទៅជារឿងពិតមិនអាចកែប្រែបានទេមិនបានទេមុននឹងគេចូលកោព្រះមហាក្សត្រយ៉ាងនេះយើងត្រូវធ្វើការរៀបរៀងឲ្យបានបងប្រុសបងប្រុសអស់លោកពេលនេះកងទ័ពស៊ីសៀកំពុងតែអុកឡុកនៅព្រំដែនយើងខ្ញុំយល់ថាបោះបង់ស្រុក6ដើម្បីចរចាហើយព្រមទាំងកាត់ផ្ដាច់ការលក់ដូរជាមួយតើអស់លោកមានយោបល់យ៉ាងម៉េចសូមមានប្រសាសន៍មកចុះលោកប្រាញ់ខ្ញុំក៏មានការចង់និយាយដែរអូស៊ូស៊ឺមានការអីនិយាយមកចុះលោកម្ចាស់ខ្ញុំត្រូវតែនិយាយការពិតជំរាបលោកម្ចាស់ខ្ញុំយល់ថាមិនត្រូវបោះបង់ចោលស្រុកទាំង6ទេយើងត្រូវទៅការពារហើយត្រូវតែជំរុញការរស់ស៊ីជាមួយនឹងគេតទៅទៀតអូស៊ូស៊ឺតែតែមានយោបល់គួរឲ្យគេភ្ញាក់ផ្អើលលោកនិយាយទៅមើលដូចជាលោកម្ចាស់បាននិយាយអញ្ចឹងបោះបង់សុកទាំង6គឺដើម្បីដោះយកសេចក្តីសុកតាមព្រំដែនប៉ុន្តែកាត់ដីសំសុកនេះគឺជាវិធីអន្តជាតិបំផុតយើងមិនអាចធ្វើទៅបានទេខ្ញុំយល់ថាលើកនេះពូស៊ីសែអុកលោកនៅតាមព្រំដែនមិនមែនចង់វាយយកសុកទាំង6ឬក៏វាយយកមហាសុងទេពួកគេចូលចិត្តក៏វាយមិនចូលចិត្តក៏ចរចាគេបង្ករឿងដើម្បីបង្ខំឲ្យយើងចរចាដើម្បីបន្ថែមសួយសារក៏តឲ្យពួកគេតែប៉ុណ្ណោះលោកម្ចាស់បោះបង់សុកទាំង6ធ្វើឲ្យបាត់បង់អនុភាពជាតិធ្វើឲ្យកងទ័ពទាំងឡាយបាត់ទឹកចិត្តស្រុកទាំង6មិនមែនបានដល់ងាយទេគឺលះបង់ជីវិតមនុស្ស600,000នាក់ទើបអាចយកមកវិញបានហើយការចំណាយលើស្រុកទាំង6រាប់ម៉ឺនដំឡឹងរឿងនេះត្រូវបោះបង់ចោលដល់ងាយងាយនោះបើបោះបង់ស្រុកទាំង6ថ្ងៃក្រោយមហាសង្ឃអ្នកណាសុកចិត្តពលីដើម្បីការពារជាតិទៀតលោកនិយាយនេះចកចោលថាយើងក្បត់ជាតិមែនទេលោកមិនចាស់កំយល់ច្រឡំខ្ញុំគាត់តែនិយាយនៅអ្វីដែលខ្ញុំមិនឃើញជាក់ស្ដែងតែប៉ុណ្ណោះហើយនិយាយទៅមើលហេតុអីយើងជំរុញការលក់ដូរជាមួយស៊ីសេឲ្យខ្លាំងជាងមុនស៊ីសេទាំងហូបចុកទាំងប្រាស្រ័យមិនអាចបាយពីមហាសង្ឃបានបាទពង្រីកការរស់ស៊ីស៊ីសែននឹងយើងផ្លាស់ប្ដូរតំណែងទៅវិញទៅមកប្រជារាស្ត្រទាំងសងខាងទទួលផលប្រយោជន៍ពេលនោះប្រកាសជាបានសុខនៅពេលដែលបានសុខហើយតើប្រជារាស្ត្រចង់ធ្វើសង្គ្រាមទេការពុតស៊ីសែរត់រសាតការលក់ដូរទើបមហាសង្ឃយើងខ្លាំងក្លាអញ្ចឹងសង្គ្រាមស៊ីសែដែលបង្កឡើងនោះកាន់តែមិនអាចទៅរួចយើងប្រើវិធីផ្លាស់ប្ដូរតំណែងគឺចង់ខ្លាំងជាងកងតបរាប់លានអ្នកទៅទៀតយ៉ាងយូរណាស់តែប្រមាណ10ឆ្នាំកងតបស៊ីសែនៅលីសាប់សូនស៊ូស៊ឺនិយាយនេះត្រឹមត្រូវតែសភាពការតឹងតែងយ៉ាងនេះស៊ីសែប្រៀបដូចជាខ្លាចចកទៅហើយទប់ទល់មិនបានពួកយើងត្រូវដោះស្រាយយ៉ាងណារឿងមេតបល្អបង្ហាត់កងទ័ពការពារតែមិនប្រយុទ្ធគេមកយើងដកថយគេទៅផុតយើងតាមពីក្រោយស៊ីសេពឹងទៅលើការជិះសេះវាយរហ័សដករហ័សចំណែកពួកយើងការពារមិនចេញវាយប្រយុទ្ធសាស្ត្រតែឈ្នះច្រើនមិនយូរប្រហែលពួកគេប្រកាសចដកថយទៅវិញតែដាច់ខាត់កុំបោះបង់ទឹកដីរបស់យើងឲ្យសោះនេះជាវិធីល្អលោកអបរាជយល់យ៉ាងណាមិនបានលោកអបរាជហេតុអីបានជាមិនបានស៊ូស៊ឺឯងយល់នេះដូចជាងាយពេកហើយចំពោះមុខព្រំដែនមានមេតបពូកែពីដាបោកងទ័ពបាក់ទឹកចិត្តរាជការទុនខ្សោយយកស្អីមកការពារបាទហើយរឿងនេះមិនចាំបាច់ពិភាក្សាទៀតទេយើងទៅទូលព្រះមហាក្សត្រយ៉ាងនេះហើយធ្វើតាមផែនការរបស់យើងទៅលោកអបរាជមិនបានទេលោកអបរាជអ្វីដែលស៊ូស៊ឺនិយាយក៏សពហេតុសពផលដែរបើយើងនៅទៅកាត់ដីសុំសុកតទៅទៀតកងទ័ពជីងនិងកងទ័ពលីវក៏ធ្វើតាមដែរពីមុនលោកម្ចាស់វាងធ្លាប់កាត់ដីសុំសុកជាមួយកងទ័ពលីវក្រោយមកត្រូវកូនចៅចំនួនកៅជាស្ដីពេលនេះបើយើងធ្វើក៏ត្រូវគេជាស្ដីដែរស្រុកទាំង6គឺយើងទេជាអ្នកដណ្ដើមយកមកវិញយើងប្រគល់ឲ្យគេវិញមិនមែនកាត់ឲ្យគេទេចំពោះកងទ័ពលីវនឹងជីងសូមលោកកុំបារម្ភពេលនេះលីវនឹងជីងកំពុងតែប្រយុទ្ធគ្នាគ្មានពេលមកវាយយើងទេបានលោកអប្រាញ់សូមទទួលយោបល់ពីខ្ញុំកុំកាត់ដីដើម្បីចោចចាស់ជាមួយនឹងពួកគេអីសោះកាសុកទាំង6គេប្រៀបដូចជាយកខ្លាំងមកចិញ្ចឹមក្បែរខ្លួនពូស៊ីសេគេចង់យកអ្វីពីយើងគឺយកតាមចិត្តម្យ៉ាងទៀតព្រំដែនមហាសង្ឃយើងនឹងមានគ្រោះថ្នាក់ស៊ូស៊ឺតាំងពីយូរមកហើយរឿងអីថាការចរចាខ្លាចទៅជាអស់សង្ឃឹមទៅវិញវិធីដោះស្រាយសង្គ្រាមកាលឡើងគឺមានខ្លាំងនឹងខ្សោយប៉ុណ្ណោះទេមិនជួយបាយបបកិច្ចការទូចតាច់ដើម្បីឲ្យជាតិទៅមុខបានសុខប៉ុណ្ណឹងហើយឯងនៅតែមិនយល់លោកម្ចាស់ស៊ឺម៉ាមកប្រុសកាត់ដីចរចាកាត់នេះចោលចានទៀតហើយគេធ្វើបាបពួកយើងដោយសារតែពួកយើងគ្មានមេតបពូកែលោកមកស៊ឺឲ្យខ្ញុំពាក់អក្រោះដឹកនាំកងតបដើម្បីវាយជាមួយនឹងកងតបស៊ីសេទោះជាខ្ញុំស្លាប់ក៏ខ្ញុំស្ដាយដែរវាប្រសាជាងយើងអង្គុយឈឺចាប់នៅទីនេះឆៅគូអាននិយាយពីនេះធ្វើខ្ញុំមិនឃើញដល់លោកមេតបវ៉ាងភីងកាត់នៅហ្វុងសៀង
ឯងនៅចាំគាត់ទេខ្ញុំមានរឿងឲ្យថាមិនចាំនោះកាលនោះវ៉ាងភិញគឺជាមេតងប៉ុន្តែមិនអាចយកមកប្រាំការបានម្យ៉ាងទៀតឪពុករបស់ជីឆាងឈ្មោះឈិនស៊ីលីនៅមហាសង្គតគឺជាមេតបតែសំណាក់ក្រក់យើងប្រាប់គាត់ឲ្យប្រុងប្រយ័ត្ននឹងការពារតែគាត់មិនព្រមស្ដាប់តាមយើងទេរឿងនេះខ្ញុំក៏ដឹងដែរកងតបស៊ីសេមកឈ្លានពៀនយើងដោយសារតែបង្ខំឲ្យមហាសង្គយើងយកសួយសារក៏យកទៅឲ្យគេបានច្រើនចំណែកលោកអបរាជមានរឿងអីថាមិនដឹងនេះគឺដោយសារតែគាត់រឹងរូសគិតតែពីរឿងចង់ឈ្នះឆាគូអាយដឹងទេបាត់បង់សុកទាំង6គឺបាត់បង់ខ្សែការពារព្រំដែនកងតបស៊ីសេនឹងវាយលុកចូលមហាសង្គយ៉ាងងាយបំផុតថ្ងៃស្អែកខ្ញុំត្រូវលុកម្ចាស់ស៊ឺមកទៀតសសើមិនតបពីសារបាយរួចរាល់ទេបងប្រញាប់ទៅណាហ្នឹងខ្ញុំមិនហូបបាយទេខ្ញុំត្រូវស៊ឺមកគង់ណែលោកអបរាជសូស៊ឺយើងមានការរវល់ដាក់គ្មានពេលទំនេរទេមានការចាប់ថ្ងៃក្រោយនិយាយគ្នាទៅលោកអបរាជខ្ញុំមកលើកនេះគឺសូមឲ្យលោកកំបោះបងសុកទាំង6ដើម្បីចោចចាលោកលះបងសុកទាំង6ដើម្បីព្រមដាំមកសុកប៉ុន្តែនៅពេលដែលយើងលះបងសុកទាំង6ហើយព្រមដាំគ្មានសុខភាពទេខ្ញុំមិនមែនចេះតែនិយាយទេលោកអបរាជព្រោះតែបាទហើយព្រះបាក់សត្យានីបានចេញព្រះរាជបញ្ជាបបងស្រុក6ចោចចាជាមួយស៊ីស៊ីទៅហើយថាម៉េចលោកមេតបកុំទៅណាបោះបង់ចោលស្រុកមិនបានទេលោកមេតបលោកមេតបបើសិនជាបោះបង់ស្រុកនេះបងប្អូនតស៊ូប្រយុទ្ធនៅសមរភូមិទទួលពាក់លីនឹងខ្លាយទៅជាអត់នៃហើយបងប្អូនកូនចៅស្លាប់បាត់តើបានប្រយោជន៍អីទៀតលោកមេតបកុំទៅចោលទឹកត្រីបងប្អូនទាំងអស់គ្នាបងប្អូនស្មានថាខ្ញុំចង់បោះបង់ស្រុកទាំង6នេះចោលមែនទេរាប់សិបឆ្នាំមកហើយគ្រូសាកៅយើងការពារព្រំដែនអ្នកស្លាប់ក៏ស្លាប់អ្នកបាត់ខ្លួនក៏បាត់ស្រុកទាំង6នេះគឺយើងយកជីវិតយើងទៅប្រដៅមកវិញឥឡូវនេះបោះបង់ស្រុកទាំង6ចោលប្រៀបដូចជាខ្វេះបេះដូងរបស់យើងយ៉ាងចឹងតែនេះគឺជាព្រះរាជបញ្ជាអ្នកណាហ៊ានប្រឆាំងបើគេមិនប្រដៅស្បៀងឲ្យយើងពួកយើងមានតែអង្គុយរង់ចាំសពតែប៉ុណ្ណោះបងប្អូនទឹកដីនេះមិនបោះបង់ចោលក៏មិនបានដែរទៅទៅយើងទៅបងប្រុសអូសួរឈើខ្ញុំឮថាបងឈឺមិនបានទៅបម្រើការងារហេតុនេះហើយបានជាខ្ញុំមកសួរសុខទុក្ខបងការប្រឹកគ្មានឈឺអីទេគ្រាន់តែមានអារម្មណ៍មិនល្អមិនចង់ជួបអ្នកណាតែប៉ុណ្ណោះអង្គុយទៅបងប្រុសពិបាកចិត្តព្រោះតែតំបន់ព្រំដែនមែនទេពិតមែនហើយស៊ឺមកកងធ្វើអ្វីតាមចិត្តមិនទទួលយោបល់ពីអ្នកដទៃរឿងព្រំដែនគឺជារឿងសំខាន់ណាស់តាក់ទងដល់នគរទាំងមូលរឿងអីឲ្យគេធ្វើការអាកតម្នាក់ឯងនោះបងប្រុសពួកយើងក៏គ្មានលទ្ធភាពអីដែរធ្វើតាមតួនីតិទៅសូជាមិនមែនបោះចិត្តតែនិយាយទេលើកនេះស៊ឺមកកងគេធ្វើខូចការធ្ងន់ធ្ងរណាស់តបស៊ឺសូជាមានគេឲ្យដំណឹងពីចាំងនេះថាលោកម្ចាស់បានអានស៊ឺជឿស្លាប់បាត់ទៅហើយលោកម្ចាស់វ៉ាងឲ្យខ្ញុំទៅចាំងនេះជាមួយនឹងគាត់ឥឡូវនេះគាត់បានជាទទួលមរណភាពលោកម្ចាស់វ៉ាងគឺជាអ្នកខ្លាំងម្នាក់ពេលនេះស្លាប់ទៅគ្មានថ្ងៃនឹងបានជួបគ្នាវិញទេលោកម្ចាស់ខ្ញុំមានដំណឹងមួយចង់ជម្រាបលោកម្ចាស់វ៉ាងអានស៊ឺស្លាប់បាត់ទៅហើយណាតើបុយជីពូស្លាប់បាត់ទៅហើយវ៉ាងអានស៊ឺដឹកច្រើនតែគ្រាន់តែមិនចេះដោះស្រាយជប់ដែកយើងវិញពេលនេះកំពុងតែកែប្រែច្បាប់ចាស់ទៅជាច្បាប់ថ្មីលុបចោលរាល់ការខ្វះខាតទាំងប៉ុន្មាន
មិនគួរដាក់គាត់បែរជាស្លាប់នៅក្នុងពីនេះមនុស្សអាក្រក់ប្រកាសជាឆ្លៀតឱកាសនេះប្របាត់បង្អាប់គាត់ខ្ញុំគិតថាគួរតែរៀបចំពិធីបុណ្យសពវាងអានសឺឲ្យបានត្រឹមត្រូវដើម្បីបបិទមាត់មនុស្សអាក្រក់ទាំងនោះហើយមនុស្សយើងប្រៀបដូចជាព្រេងចង្គៀងព្រេងអស់ពេលណារលត់ពេលនោះគ្មានអ្នកណាធ្វើអ្វីតាមចិត្តបានកាលនោះយើងទាំងពីរក៏ជាមិត្តល្អរបស់វ៉ាងអានសឺដែរក្រោយពីបង្កើតជាច្បាប់ថ្មីមកពួកយើងក៏ចែកផ្លូវគ្នាឥឡូវនេះ18ឆ្នាំទៅហើយពួកយើងចាស់ហើយគាត់ក៏ស្លាប់ទៅបាត់ដែរខ្ញុំក៏មានជំងឺច្រើនចំណែកលោកធ្វើយ៉ាងណាថែខ្លួនឲ្យបានល្អផងណាហើយស្លឹកជ្រុះអស់ពីដើមនៅរស់ដល់ពេលណាទៅលោកមច្ចាស៊ូអោះលោកមហាថ្លឹកនេះជាបញ្ជីឈ្មោះមន្ត្រីដែលត្រូវដកព្រះមហាក្សត្រយ៉ាងនេះមានព្រះរាជបញ្ជាឲ្យលោកមច្ចាស៊ូជាអ្នកចេញសារទទួលព្រះរាជបញ្ជាគ្រិស្តសករាជឆ្នាំ1086កងទ័ពរាប់ម៉ឺននាក់ដែលការពារស្រុកទាំង6នៅព្រំដែនត្រូវបានដកថយទាំងស្រុងស៊ីសេក៏ឆ្លៀតពេលនេះធ្វើការវាយលុកម្ដងហើយម្ដងទៀតលោកម្ចាស់មួយចុះនៅក្នុងរបាយការណ៍បញ្ជាក់ថាកងទ័ពស៊ីសេសម្រាប់ប្រជារាស្ត្រភូមិទាំង10សັບនឹងរបួសជាង5000នាក់ឥឡូវកំពុងតែធ្វើដំណើរមកទិសខាងកើតពួកគេថាលះបង់សំទាំង6ដើម្បីសុខមែនទេឥឡូវមិនត្រឹមតែមិនបានសុខទេថែមទាំងធ្វើប្រជារាស្ត្ររត់ភៀសខ្លួនទៀតបើសិនជាលោកស៊ឺមកស្ដាប់ខ្ញុំគ្មានរឿងជាងកាត់ឡើងទេអ្វីដែលខ្ញុំនិយាយកាលពីមុនវាខ្លាញ់ទៅជាការពិតទៅហើយស៊ឺស៊ឺលោកបញ្យលោកអបរាជជាច្រើនលើកតែគាត់ស្ដាប់បញ្ជូនឥឡូវនេះបាត់បង់ស្រុកទាំង6ជាខ្សែការពារចង់សាងសង់ខ្សែការពារឡើងវិញវាមិនបិទជាការងារទេសពលោកកុំធ្វើខ្លួនឯងហត់នឿយទៀតឡើយធ្វើតែបត់ថាកិច្ចការជាតិមានការស្មុគស្មាញតែលោកក៏ត្រូវការសម្រាប់ឲ្យបានច្រើនដែរហើយតើឲ្យខ្ញុំសម្រាប់យ៉ាងម៉េចដល់កើតលោកគ្រូពេទ្យឈិនលោកទៅចុះតែកុំភ្លេចដែរសូមសួរសុខទុក្ខព្រះមហាក្សត្រយ៉ាងនេះផងបាទខ្ញុំមិនភ្លេចទេលោកបច្ចាលោកមកហើយលោកបច្ចាសុខភាពលោកបច្ចាយ៉ាងម៉េចទៅហើយហើយអស់កម្លាំងក្នុងខ្លួនជើងលើកមិនរួចទេវតាចង់ឲ្យខ្ញុំស្លាប់តើឲ្យខ្ញុំគិតយ៉ាងម៉េចស្ដាយដាស់ការដោះយើងមិនស្ដាប់ការបញ្ញារបស់ស៊ូស៊ឺឥឡូវនេះបាត់បង់ទឹកចិត្តរាបាត់បង់ទឹកចិត្តកងទ័ពស្រុកទាំង6បាត់បង់ក៏នឹងមិនបានសុខដែរកងទ័ពស៊ីសៀនសាហាវព្រៃផ្សៃតំបន់ពីយប់ជារឹគ្រោះថ្នាក់របស់មហាសង្ឃយើងពិតជាមានការសោកស្ដាយខ្លាំងណាស់តែលោកនេះយើងធ្លាក់ខ្លួនឈឺការងារច្រើនត្រូវដោះស្រាយត្រូវពឹងទៅលើលោកម្នាក់ឯងពិតជាលំបាកដល់លោកពេកហើយរឿងក្នុងរាជការមិនចេះចប់មិនចេះហើយលោកម្ចាស់ឈឺលើកនេះហាក់ដូចជាមេឃបាក់ចុះមកយ៉ាងចឹងសុំលោកជួយប្រឹកប្រែងទៅអនៅមានឬមួយទៀតរឿងតំបន់ពីយប់តើលោកនឹងដោះស្រាយយ៉ាងណាខ្ញុំធ្វើតាមស៊ូស៊ឺថ្វាយសារមួយច្បាប់ទៅលើជ្រើសរើសមេតបនឹងកងតបការពារតែមិនប្រយុទ្ធព្រមទាំងទំនាក់ទំនងការរោស៊ីជាមួយនឹងស៊ីសេដោយធម្មតាព្រះមហាសេនយានីរាជានុញ្ញាតហើយស៊ូស៊ឺនិយាយត្រូវ
គេពិតជាត្រឹមត្រូវមែនលោកអបរាជអូកាពិតលោកម្ចាស់ក៏នៅទីនេះដែរដែលជំងឺរបស់លោកអបរាជយ៉ាងមិនទៅហើយមិនទាន់ស្លាប់ភ្លាមភ្លាមទេម៉ោះអង្គុយទៅអឺលោកម្ចាស់គុំនិយាយដូចនេះអីលោកម្ចាស់គុំតែជាទេគុំតែគ្រប់គ្រងរាជការឡើងវិញទេការពិតពេលនេះខ្ញុំមិនគួរបារម្ភខាងលោកម្ចាស់ទេក៏ប៉ុន្តែរឿងនេះវាពិតជាសំខាន់ខ្លាំងណាស់ខ្ញុំមិនមកគឺមិនបានលោកឈិនលោកនិយាយទៅមើលព្រះអង្គហាក់ដូចជាបសុបតីចំពោះព្រះមហាសេនាយាននេះដូច្នេះហើយខ្ញុំមានការបារម្ភថ្ងៃក្រោយមិនដឹងជាយ៉ាងណាទេបើសិនជាមិនធ្វើឲ្យព្រះមហាក្សត្រកែប្រែព្រះតម្រិះទេថ្ងៃក្រោយអ្វីដែលពួកយើងធ្វើនោះនឹងខ្លាយទៅជាឥតប្រយោជន៍ហើយបើសិនជាមិនធ្វើឲ្យព្រះអង្គកែប្រែព្រះតម្រិះទេអញ្ចឹងថ្ងៃក្រោយអ្វីដែលពួកយើងខំធ្វើនឹងខ្លាយទៅជាអត់នៃជាមិនខានឡើយណោះអីយ៉ាព្រះអង្គព្រះដំណើររបស់ព្រះអង្គប្រៀបដូចជានាគរាជធ្វើដំណើរមិនមែនធ្វើដំណើរដូចជាជន់ពីលនៅតាមផ្លូវនោះទេព្រះអង្គទេវតាមានព្រះមេត្តាចំណែកព្រះអង្គគឺជាទេវបុត្ររបស់ព្រះជាម្ចាស់ម្ល៉េះហើយមិនគួរធ្វើអ្វីប៉ះពាល់ដល់ធម្មជាតិហើយគ្មានសบายទេយើងត្រឡប់ទៅរៀនវិញហើយបានជាសោះខ្ញុំបម្រើការនៅក្នុងសំណាក់ធំនេះយូរឆ្នាំដែរតែមិនដែលឃើញអ្នកណាធ្វើដូចជាលោកម្ចាស់អញ្ចឹងតើមានអីខុសគ្នានៅក្នុងសំណាក់ធំមានមនុស្សជាច្រើនគិតច្រើននិយាយច្រើនតែសរសេរមិនច្រើនជួនកាលធ្វើអ្វីក៏ដោយមានតែបញ្ជាឲ្យពួកខ្ញុំធ្វើរត់ការស្ទើបាក់ជើងហើយតែចំណែកលោកវិញកាន់ជក់មួយសរសេរតាមចិត្តມັນខុសពីពេជ្ឈឃាតកាន់កំបិតប្រហារជីវិតមនុស្សរហ័សណាស់ព្រះរាជបញ្ជាមកដល់ស៊ូស៊ឺមកទទួលព្រះរាជបញ្ជាទូលបង្គំរងចាំទទួលព្រះរាជបញ្ជាទំលាក់ឋានៈលីវេឈីងជាមន្ត្រីការងារក្នុងសំណាក់ច្បាប់កងទ័ពពីពេលនេះទៅមិនអាចចុះហត្ថលេខាលើរាល់ឯកសារទាំងឡាយទទួលព្រះរាជបញ្ជាលើកនេះយើងនៅអូលីវាឈីងស្គាល់ពីស្នាដៃរបស់យើងម្ដងលោកមហាត្រឹកមានអ្វីចង់ណែនាំទៀតទេខ្ញុំក៏ចង់មើលលិខិតរបស់លោកដែរហាមកខ្ញុំរៀបចំទឹកខ្មៅជូនលោកគឺមន្ត្រីឈ្មោះលីវៃឈីងមានការយល់ដឹងច្រើនមានឋានៈខ្ពង់ខ្ពស់តែប្រើគំនិតចង្អៀតចង្អល់ធ្វើឲ្យខូចការខ្វះសេចក្តីថ្លៃថ្នូរចង់បានស្នាដៃបង្ករឿងរាប់អន់អស់គ្មានសច្ចធម៌ក្នុងខ្លួនប្រមាថនឹងច្បាប់បង្ការច្បាប់ខ្ចីប្រាក់ទិញពូជដំណាំធ្វើបាបទាំងរាជទាំងរាជការច្បាប់ទៅទួលប្រជាជាតិទាំងស្រុងឬកំហុសឆ្គងទាំងនេះគឺមកពីបុគ្គលម្នាក់ឯងបើរសារច្បាប់ឲ្យមានតម្លៃត្រូវតែកែប្រែច្បាប់មិនត្រឹមត្រូវដែលបង្កើតឡើងដោយបុគ្គលម្នាក់នេះត្រូវដកសិទ្ធិជាមន្ត្រីរាជការជាន់ខ្ពស់រៀបចំសារលើកនេះតាំងពីព្រេងនេះមកបណ្ដៃទៀតស៊ូស៊ឺទុកថាល្អនឹងយើងពីហើយគ្រាន់តែអត្តបទទម្លាក់មុនសាក់មួយប៉ុណ្ណោះអាចធ្វើឲ្យយើងជាតិក្រោយក្រោយក៏ងើបមុខមិនរួចដែរស៊ូតងប៉ងព្រៀងរាជសារសម្រាប់ព្រះមហាក្សត្រនេះពិតជាធ្វើឲ្យមន្ត្រីរាជការប្រជារាស្ត្រគ្រប់ទិសទីនិងអ្នករៀនសូត្រទាំងឡាយនាំគ្នាចំណងទុកគ្រប់គ្រប់គ្នាមន្ត្រីរាជការទះដៃសរសើរចំណាយបាក់ពួកបង្កើតច្បាប់ថ្មីក៏ចាប់ផ្ដើមស្អប់ស៊ូតងប៉ងកាន់តែខ្លាំងទៅខ្លាំងទៅអមមកសុំជឿអេណែយើងចាត់ទុកពួកយើង4នាក់ជាសិស្សរបស់លោកស៊ូចំណែកលោកវិញយកស្អីមកទទួលយើងអេគឺយកតែមកទទួល
ដែរលោកឆៅតែនេះប្រហែលជាមិនមែនជាតែធម្មតានោះទេអាហាពិតមែនហើយនេះគឺជាតែមីអ៊ីងនៅក្នុងរាជធានីមានតែពួកលោកទាំង4ទេដែលមានសំណាងបានហូបតែនេះបើសិនជាអ្នកដតីវិញប្រកាសជាមិនបានហូបទេអញ្ចឹងលោកយកស្អីផ្សេងផ្សេងមកទទួលភ្ញៀវដតីអើគឺមានត្រីមានសាច់មានស្អីមានស្រាអេអ្នកទាំងអស់គ្នាមិនដឹងទេមន្ត្រីរាជការដូចជាពួកយើងនេះបងប្រុសខ្ញុំមិនចង់ផឹកទឹកតែជជែកលេងច្រើនទេម្ល៉េះហើយមានតែយកត្រីយកសាច់ជ្រូកមកទទួលតែប៉ុណ្ណោះឥឡូវនៅក្នុងរាជធានីអ្នកណាក៏ដឹងដែរថាលោកគឺជាសិស្សទាំង4របស់លោកម្ចាស់ស៊ូអស់លោកអស់លោកគ្រូលោកគ្រូលោកគ្រូមកនៅគ្នាអង្គុយទៅបងប្រុសអង្គុយទៅពួកយើងគឺជាមិត្តភក្តិខ្ញុំមិនមិនជាគ្រូរបស់អ្នកទាំងអស់គ្នាទេហើយខ្ញុំថាលោកគឺជារឿងធម្មតាពីព្រោះខ្ញុំមិនស៊ូឆ្កគឺកាត់មុនអ្នកទាំងអស់គ្នាលោកស៊ូមានរឿងមួយដែលខ្ញុំបញ្យល់ពាក្យដែលហៅថាលោកគឺមានប្រភពតាំងពីកាលណាមកតើមានអីពិបាកយល់ទៅនៅក្នុងសម័យកាលយ៉ាងជឺគឺមានប្រាពាក្យនេះទៅហើយប៉ុន្តែកំណត់ត្រាជាលិលិអសរនោះគឺមានតាំងពីលីយិននៅរស់ឯណោះក្រោយពេលដែលស្លាប់ទៅគេក៏គ្រប់លីយិនធ្វើជាគ្រូហៅថាលោកគ្រូនៅសម័យកាលហានក៏មានប្រាពាក្យនេះតាំងពីយូរមកហើយដែរណាលោកលូជឺມັນពិតទេកាលនោះវិញហៅប្រាប់ទៅលិខិតថាធ្វើអ្វីក៏ដោយលោកមិនត្រូវបណ្ដោយគេពេកទេប្រហែលតាំងពីសម័យកាលឈុនឈាវក៏មានពាក្យប្រើថាលោកទៅហើយអើពាក្យនេះគឺជាប្រវត្តិសាស្ត្រនៃសម័យហានក៏ប៉ុន្តែគ្មានផុសតាំងគ្រប់គ្រាន់ទេគម្ពីរចិនក៏ហ្វុងអៃខើជាអ្នកនិយាយក៏បានរំលឹកពីបញ្ហានេះដែរមកឆាជាអ្នកនិយាយថាឯកសារទាំងប៉ុន្មានគឺចម្លើយពីលោកគ្រូនេះហើយគឺបញ្ជាក់ថាពាក្យដែលលោកគ្រូនិយាយក៏នៅក្នុងសម័យកាលនោះដែរមិនតាំងគ្រប់គ្រាន់មិនតាំងគ្រប់គ្រាន់ទេតាមការពិតនៅសម័យកាលឈុនឈាវក៏មានពាក្យហៅថាលោកពួកលោកមានដើមមើលគម្ពីរទៅហ្វូទេនៅក្នុងកពីនិយាយថាគ្រូគឺជាអ្នកនាំមុខគ្រូគឺជាអ្នកបង្ហាត់បង្រៀនដូច្នេះក្រោយមកខុងជឿក៏ប្រាពាកលោកនឹងលោកគ្រូដូចគ្នាលោកពិតជាមានការយល់ដឹងជ្រៅជ្រះសូមអរគុណលោកគ្រូជួយដែរដបអស់លោកទាំងឡាយច្បាប់ទម្លាប់កាលពីមុនគឺមិនស័ក្តិសមនឹងឥឡូវនេះទេពីថ្ងៃនេះតទៅត្រូវមានការកែប្រែគម្ពីរទៅជាគម្ពីរថ្លៃថ្នូរពួកយើងសតតាជាកូនចៅចំនួនក្រោយរបស់លោកគ្រូខុងជឿដូច្នេះថ្ងៃក្រោយមុនចូលសាវនាការត្រូវថ្វាយបង្គំលោកគ្រូខុងជឿថ្វាយបង្គំមាន3ពេលដែលក្រោកឡើងអស់លោកត្រូវតែគោរព3ដងចំពោះអ្នកដែលទេសនាគម្ពីរគឺត្រូវតែគោរព3ដងរួចហើយទៅកាន់ទីកន្លែងឥឡូវនេះពួកយើងសាក់លបងទៅមើលលោកជង្គង់ថ្វាយបង្គំលើកទី1ថ្វាយបង្គំលើកទី2ថ្វាយបង្គំលើកទី3ក្រោកឡើងចូលទីកន្លែងរៀងខ្លួនគោរពលើកទី1គោរពលើកទី2គ្រប់លើកទី3អស់លោកអង្គុយទៅអស់លោកទាំងអស់គ្នាឥឡូវនេះយើងលោកចាឈិនខ្ញុំនឹងចាំសម័យខុងជឺដៃអាប្រវែង3ហັດយកកណាត់យកមកកាត់តើគួរឯកភាពគ្នាកាត់របៀបចាស់រួចហើយមកអានកំពីតែម្ដងឬមួយយ៉ាងណាដែរអើចាស់ផ្លាស់ប្រូបានតែច្បាប់ទម្លាប់ចាស់មិនអាចកែប្រែបានឬមួយយកខាងអាចាស់មកប្រើបាននេះថាយើងមិនគ្រប់ច្បាប់ទម្លាប់មែនទេអឺដែរអេបាត់ហើយបាត់ហើយកុំអោយគាត់លំបាកឥឡូវនេះអ្វីៗត្រូវកសាងឡើងវិញបើសិនជាលុបចោលដល់ច្បាប់ចាស់នោះគឺនគរគ្មានភាពនឹងនោះទេចំពោះរឿងនេះមានមនុស្សខ្លះខ្លួនមួយក្បាល2គួរឲ្យខឹងជាទីបំផុតលោកម្ចាស់លីនិយាយនេះត្រឹមត្រូវវាក់អាចស៊ឺកែប្រែច្បាប់ចាស់ទៅជាថ្មីធ្វើឲ្យរំជើបរំជួលគ្រប់ទីកន្លែងរាជលំបាក់គ្រប់គ្នាមន្ត្រីចាស់ចាស់ជាច្រើនត្រូវដកចេញពីរាជធានីមនុស្សល្អត្រូវអាម៉ាស់មុខមនុស្សអាក្រក់អីផ្អាងនៅក្នុងចំណោមពួកយើងប្រកាសជាមានមនុស្សល្មើសគុណកែទាំងចិត្ត
ដូរទាំងកំណត់ទៀតផងម្នាក់នោះគឺស៊ូស៊ឺខ្ញុំនេះហើយខ្ញុំចង់សួរអស់លោកអ្វីទៅហៅថាប្រែប្រួលចិត្តហើយអ្វីទៅហៅថារមូលគុណអស់លោកដីដែលពួកយើងឈរនេះគឺទីចាត់ការរាជការមហាសុងមិនមែនជាហាងបាយហាងតៃនៅតាមផ្លូវទេពួកលោកសត្វតាជាមន្ត្រីសំខាន់ក្នុងរាជការមិនមែនជាបងប្អូនធំស្គាល់គ្នារាប់អាននៅតាមផ្លូវទេអ្វីទៅហៅថាគូចំហគូចំហជាការសម្ដែងទឹកចិត្តរបស់ខ្លួនដល់គ្នាការប្រែប្រួលអ្វីដែលជាចំបងប្រជារាស្ត្រជាចំបងជាតិជាមូលដ្ឋានព្រះរាជាជាអ្នកគ្រប់គ្រងបង្កើតច្បាប់ដើម្បីមនុស្សបញ្ចេញទ្រឹស្ដីដើម្បីអនុវត្តលុបច្បាប់ខ្លះដើម្បីមនុស្សលុបសម្ដីខ្លះក៏ដើម្បីមនុស្សបើសិនជាមនុស្សល្ងង់បំផុតដែលមិនយល់ពីអត្តន័យនេះតើទៅបម្រើរាជការធ្វើអីទៀតមកយើងសឹងពេលដែលលោកនិយាយនោះគ្មានអ្វីក្រៅពីការចង់បាក់ចង់ក្រុមនោះទេសច្ចធម៌របស់លោកគ្រាន់តែជាពាក្យសម្រាប់អែបអបអ្នកដែលមានបុណ្យស័ក្តិធំគ្រាន់តែចង់យកផ្លាក់លោកអបរាញ់មកធ្វើជាដំបងវាយគេចោទថាគេជាមនុស្សដែលមិនគោរពច្បាប់តែប៉ុណ្ណោះលោកម្ចាស់លីវលោកថាមនុស្សខ្លួនមួយក្បាលពីរនោះគ្រាន់តែជាពាក្យបិទបាំងរឿងដែលមិនកប់បីរបស់លោកបើសិនជាមន្ត្រីម្នាក់ដែលមានចិត្តស្មោះត្រង់ចំពោះប្រជារាស្ត្រនិងព្រះមហាក្សត្រដាច់ខាតមិននិយាយពាក្យប្រេះផ្ដាសដែលមិនសមហេតុផលដូចជាលោកនោះទេអើបានហើយបានហើយពួកយើងកុំប្រកែកគ្នាអីថ្ងៃនេះពួកយើងពិភាក្សាពីប្រតិភពរបស់ព្រះអង្គនៅព្រះមហាសន្យានេះលោកម្ចាស់លីអខ្ញុំសុំទោសឆ្នាំទី1នៃព្រះរាជាយានជូរាជការរៀបចំពិធីបុណ្យដ៏ធំមួយកម្មវិធីចាប់ផ្ដើមព្រះមហាក្សត្រចាននេះអស់លោកទាំងអស់គ្នាលោកឧបរាជស៊ឺម៉ាកងទទួលមរណៈហើយមិនបាត់ទេជីវិតមិនហើយមិនបាត់ទៅមិនបាត់ចឹងជីវិតមន្ត្រីដ៏ល្អបានស្លាប់បាត់ហើយពួកយើងទៅកាត់ទុកក្នុងសម្ដារបស់លោកម្ចាស់ស៊ឺបាអូបាទបាទបាទអេអស់លោកកាត់ចិត្តទៅសូមកុំភ្លេចសុកជឺក៏មានពាក្យនិយាយថាយំស្រែកឈឺចាប់អត់ប្រយោជន៍ថ្ងៃនេះជាថ្ងៃបុណ្យជាថ្ងៃដ៏សំខាន់សម្រាប់រាជការមិនអាចទៅកាត់ទុកបានទេបើសិនជាទៅយំកាត់ទុកយ៉ាងនេះគឺជារឿងខុសច្បាប់ទម្លាប់ចាស់លោកម្ចាស់ខុសជឿបាននិយាយថាយំសក់ទឹកភ្នែកមិនរំជ្រៀងមិនបាននិយាយថារំជិលរាល់ថ្ងៃមិនសក់ទឹកភ្នែកឯណាដេច្បាប់ចាស់គឺអញ្ចឹង
នេះគឺជាច្បាប់ទម្លាប់ចាស់កាលពីសម័យរាជវង្សហានឯណោះដេអាយ៉ានេះគឺជាពេលស្អីជាកន្លែងណាមិនបានជាអ្នកទាំងអស់គ្នាប្រកែកគ្នាយ៉ាងនេះកុំគិតពីរឿងរំច្រៀងឬយំមិនយំទៀតឥឡូវនេះផ្អាកកម្មវិធីបន់ដូច្នេះអស់លោកទាំងអស់គ្នាទៅកាន់ទុកលោកម្ចាស់ស៊ឺម៉ាងកងចោអូព្រះគុណព្រះមហាសត្យានីខានជួបលោកយូរឆ្នាំហើយសុខភាពលោកដូចជានៅល្អដដែលណោះបើសិនជាទូបង្គំក្មេងជាងពេលនេះ20ឆ្នាំប្រកាសជាអាចជួយរំលែកព្រះកិច្ចការរបស់ព្រះមហាក្សត្រយ៉ាងនេះបានយើងក៏យល់អញ្ចឹងដែរតែឥឡូវនេះអ្នកចេះក៏មានច្រើនតែមន្ត្រីល្អកំរោះបានជួបលោកបានជួបស៊ូស៊ឺទេទូបង្គំលើថាព្រះមហាក្សត្រយ៉ាងនេះចូលរួមសាវនាកាហេតុនេះហើយទូបង្គំបញ្ញាបញ្ញាលមកគាល់ព្រះមហាក្សត្រយ៉ាងនេះមិនហ៊ានទៅមើលស៊ូស៊ឺទេយើងសុខសប្បាយធម្មតាទេសូមលោកឆាប់ទៅជួបស៊ូស៊ឺចុះអ្នកទាំងពីរជាង10ឆ្នាំមិនបានជួបគ្នាទៅហើយសូមអរព្រះគុណព្រះមហាក្សត្រយ៉ាងនេះព្រះមហាក្សត្រយ៉ាងនេះមានការអីឆាំយាយមកចោះក្រាបទូព្រះមហាក្សត្រយ៉ាងនេះថ្ងៃទី28ខែ8បានប្រកាសរាជសារមួយច្បាប់ប៉ុន្តែគាត់ប្រកាសថាសុំឈប់ពីតំណែងមិនទទួលតំណែងនេះទេតើព្រះមហាក្សត្រយ៉ាងនេះមានព្រះរាជបញ្ជាយ៉ាងម៉េចទៀតតែតាំងឋានៈអស់លោកមន្ត្រីតែភាកច្រើនគេមិនទទួលសំដែងនៅទឹកចិត្តភ័យខ្លាចយ៉ាងនេះប៉ុន្តែយើងក៏ដឹងដែរស៊ូស៊ឺគេមិនចង់ទទួលតំណែងនេះមែនគេមានសារជាតិស្លូតត្រង់ធុញទ្រាន់នឹងទំលាប់អាក្រក់របស់រាជការខ្លាំងណាស់មកបំរើជាមន្ត្រីក៏ដោយសារតែបញ្ហាតល់ច្រកដែរស៊ូស៊ឺឆ្លាញ់ប្រជារាស្មោះនឹងព្រះមហាក្សត្រមិនចេះនិយាយកុហកទេបងប្អូនស៊ូស៊ឺជាមនុស្សកម្របានជួបក្នុងសាររបស់ស៊ូស៊ឺនិយាយថាស៊ូឈឺពេលនេះមានការងារសំខាន់ណាស់ទៅហើយបើសិនជាតែងតាំងគេជាមន្ត្រីជាន់ខ្ពស់ទៀតរាជការប្រកបជាមានការជំទាស់ជាមិនខានតាមយើងយល់ចេញសារមួយច្បាប់ប្រកាសទៀតហើយត្រូវចាប់ពីលើថាមិនចាំបាច់ទើសតល់អ្វីទៀតទេទទួលព្រះរាជបញ្ជាព្រះមហាក្សត្រយ៉ាងនេះស្រឡាញ់មនុស្សដែលមានទេពកោសលពិតជាសំណាងល្អរបស់រាជការI'm not sure.